ប្លែកជីងជើគឺជាអ្វីប្លែកជីងជើគឺជារុក្ខជាតិឱសថអំបូរស៊ីងជីបារេស៊ីដោះនៅតំបន់ត្រូពិកតាំងពីសម័យកាលបុរាណប្លែកជីងជើត្រូវបានគេប្រើប្រាស់ធ្វើជាសារធាតុបំផុសធម្មពលភេសជ្ជៈប៉ូវកម្លាំងនិងឱសថបុរាណព្យាបាលជំងឺផ្សេងៗនិងរក្សាសម្ផស្សបែបធម្មជាតិដែលគ្មានផលប៉ះពាល់ដល់សុខភាពឡើយ ដីអូហ្វបឡេកជីងជើត្រូវបានសម្រិតសម្រាំងឡើងយ៉ាងពិសេសបំផុតតាមស្តង់ដារឱសថសាស្ត្រដោយប្រើបច្ចេកវិទ្យាទំនើបចម្រាញ់ពីរុក្ខជាតិឱសថធម្មជាតិប្លែកជីងជើដែលក្រុមអ្នកវិទ្យាសាស្ត្ររកឃើញថាវាសម្បូរទៅដោយសារធាតុសកម្មមេតូក្ស៊ីផ្លាវ៉នហ្វ្លាវ៉ូណយដល់នៅគុណប្រយោជន៍ដល់មហាសាលចំពោះសុខភាពនិងសម្ផស្សគុណសម្បត្តិពិសេសរបស់ឌីអូហ្វបឡេកជីងជើព្យាបាលជំងឺទឹកនោមផ្អែមយ៉ាងឆាប់រហ័សម
ាំសម្រួលសម្ពាធឈាមនិងជំនួយបេះដូងបំបត្តិការឈឺមួយចំហៀងក្បាលជាបាលជំងឺរលាកក្រពះនិងពោះវៀនរ៉ាំរ៉ៃសម្រួលការទល់លាមកនិងព្យាបាលជំងឺរើសដូងបាតព្យាបាលជំងឺសើស្បែកអាលែស៊ីច្រមុះដោះសេះច្រមុះនិងជំងឺហឺតបង្កើនចំណងធម្មពលនិងសមត្ថភាពផ្លូវភេទពន្យាការរៀងរដូវព្យាបាលរោគធ្លាក់សសម្រួលការមករដូវមិនទៀងទាត់រក្សាសម្រស់ស្បែកនិងភាពក្មេងជាងវ័យ D4 Black Ginger ក្តីសង្ឃឹមនៃសុខភាពនិងសម្រស់